ខ្ញុំចង់សួរថាមានន័យអីគេក្នុងន័យអីគេចាប់ទុកខ្ញុំជាអីគេហ្នឹងថ្ងៃនឹងមិត្តភក្តិសង្សារប្តីប្រពន្ធឬក៏ជាអីគេច្បាស់ហាចុះហងៃស្រាប់អាននេះហ្នឹងអត់ទាន់ដឹងអត់ដឹងហើយមិនសួរទៅសួរទៅមិនសួរគេទៅហើយអីហាអត់ដឹងអាឥឡូវគឺខ្ញុំដាច់ចិត្តហើយតើខ្ញុំគួរសួរអ្នកណាទូរស័ព្ទហ្នឹងមែនទូរស័ព្ទណាថាដល់ពេលប្រចាំដល់លើបងគេទៅតែមិនទូរស័ព្ទមែនសិលាសាកដាទេសង្សារមិត្តភក្តិហាហាចូលចូលទៅគេថាធាត់ទៅឃើញវៃកដាកដាវៃរឿងច្រើនទៅចេះប្រកែទៅមកខ្សែជាងអីហ្នឹងខ្ញុំខ្សែខ្សែហ្នឹងគេហៅខ្សែហ្នឹងអូចង់ហៃអីអឺហាពីអីខ្សែអត់ហ៎អូខេនេះនឹងមកហូបឯគេឈ្នីអឺលីងសាច់ជ្រូកលីងសាច់ជ្រូកខ្ញុំមានទុកចិត្តអត់ទេឯងបងហូបការអត់ទេចាំនិយាយឲ្យសុំមកហូបច្បាស់លោកសាច់ជ្រូកឆឹងសាច់ជ្រូកឆឹងបងទៅបានមួយចុះតាមមួយទៀតពីរអស់ហ្នឹងចាំភ្ញៀវហូបសិនហើយញ៉ាំញ៉ាំបានអត់ញ៉ាំបានអូនអ្នកធាត់ឯអូនទៅអើយជប់គ្នាឆាប់ៗនេះផ្ទះបាយស្រីហ្វាន់បាយខ្នោម៉ាសាសុខណោផលិតពីសាច់មាន់សុទ្ធនិងគ្រឿងទេសល្អៗមានបន្ថែមជាតិដែកធ្វើឲ្យគ្រប់មុខម្ហូបឈ្ងុយឆ្ងាញ់និងសម្បូរដោយជីវជាតិម៉ាសាសុខណោថ្មីច្រើនជាងមុន50 ក្រាមតម្លៃដដែល